ដេញមិនអនុញ្ញាតឲ្យនៅក្នុងទីតាំងគេហៅរើឈើទេនេះហ្នឹងហើយគឺដេញចេញហើយសក្តីបំភ្លឺទាំងនោះយើងមិនដឹងថាគាត់បំភ្លឺមានចេតនាដោះបន្ទុកការអនុវត្តខុសខ្លួនឯងឬក៏បំភ្លឺដើម្បីលៀងភាពអាសាស្អំខ្លួនឯងឬក៏ដាក់បន្ទុកទៅលើប្រជាពលរដ្ឋទៅទៀតក៏ប៉ុន្តែមកដល់ពេលនេះខ្ញុំគ្រាន់តែចង់ដឹងថាតើរដ្ឋយន្តនេះខុសច្បាប់រឿងអីណាហើយខ្ញុំមកផ្សាយនេះគឺអត់កាងរដ្ឋយន្តដឹកឈើផ្ទះចាស់នោះទេហើយខ្ញុំក៏មិនកាងខាងមន្ត្រីដែរដោយសារតែខ្ញុំទទួលបានរឿងមួយចំនួនណាស់មន្ត្រីតែងតែធ្វើបាបប្រជាពលរដ្ឋខុសបន្តិចបន្តួចធ្វើស៊ីលុយប្រជាពលរដ្ឋអស់រាប់ម៉ឺនដុល្លារដែលខ្ញុំទទួលបានណាគឺមិនខុសក៏ត្រូវតែខុសឥឡូវជាក់ស្ដែងមកដល់ពេលនេះតើរដ្ឋបាលប្រៃឈើព្រមទាំងប្រារិយអាជ្ញាខេត្តត្បូងឃ្មុំចោតប្រកាន់ទៅលើឡានដឹកឈើដឹកអីខ្លះព្រោះរបាយការណ៍ចុងក្រោយឥឡូវខ្ញុំលើកទី1ណាលើកទី1ខ្ញុំបានតាក់ទងទៅតាមរយៈអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានផ្ដល់ខ្ញុំថារើឈើបានសឹម 30% ក៏ប៉ុន្តែរបាយការណ៍ដែលលោករាយការណ៍ទៅក្រសួងកសិកម្មឈើថ្មី 10% ណារបាយការណ៍ទី1ណាហើយរបាយការណ៍គឺតាមមាត់នេះគឺអត់មានលក្ខណៈជាអសតទេរើឈើរើឈើប្រតិភពជីវរដ្ឋហ្នឹងដឹកឡានហ្នឹង 30% របាយការណ៍លោកឯងរាយការណ៍ទៅក្រសួងកសិកម្ម10%ឈើថ្មីដំណាក់កាលទី1ដំណាក់កាលទី2រើឈើអស់ 30% លោកឯងបានខលប្រាប់ម្ចាស់ឈើថាឈើថ្មីរហូតឈានឡើងរហូតទៅដល់50គីបអានេះអត់មានរបាយការណ៍ទេណាគាត់តែការលើកឡើងរបស់លោកឯងទេ 30% លោកឯងរាយការណ៍ថាឈើអស់ឈើថ្មី50គីបដំណាក់កាលចុងក្រោយរើឈើអស់ឈើអស់ណាម៉ាឡាននេះរបាយការណ៍ដែលលោកឯងរកក្រសួងអមន្ទីរកសិកម្មឬក៏ខាងប្រៃឈើនេះរើអស់ឈើម៉ាឡានរបាយការណ៍បំភ្លឺរបស់ប្រៃឈើក្រនតែឈើថ្មីណាឡើងរហូតដល់15គីបហើយឈើតែ30ប្រហែល3ប្រៃក្រសួង30គីប15គីប15គីបប៉ុន្តែរបាយការណ៍មិនដឹងថាសរុបឈើទាំងអស់ក្នុងឡានប្រមាណគីបហើយឈើថ្មីប្រមាណគីបឈើចាស់ប្រមាណគីបនៅតាមរបាយការណ៍អត់ថយហ្នឹងក៏មិនតែរបាយការណ៍លើកចុងក្រោយចុះនៅថ្ងៃសៅរ៍នេះដែលទៅខ្ញុំ live នៅខាងមុខដែលអស់លោករត់ចាញ់ហ្នឹងអត់មានឈើថ្មីអត់មានឈើចាស់ទេគឺរបាយការណ៍ចំនួនឈើលើស2មន្ត្រីរដ្ឋបាលប្រជាខេត្តស្ទឹងត្រែងលើចំនួនបងប្អូនយើងបើសិនជាបងប្អូនគិតមិនច្បាស់ទេធម្មតារើផ្ទះចុះរបាយការណ៍គេគ្រាន់តែចុះរបាយការណ៍ឈើណាដែលអាចទទួលយកបានណាឈើណាមើលទៅវានៅប្រើការកើតអីចឹងទៅគេរបាយការណ៍បន្តកណេតកណាត់កណេតកណាត់បន្តិចបន្តួច
មានកាលនៅខេត្តតំបន់ខុំមួយយើងដាច់តាមានកាលដូចសពហីទៅណាដាច់យូរនៅទេដាច់យូរនៅយើងដាច់យូរនៅសពទៅដាច់យូរនៅណាដាច់យូរនៅសពហីទៅខ្ញុំឆែកបើសិនដាច់យូរនៅបើយើងសពតាមទៀតណាដាច់យូរនៅទេបើយើងដាច់បាននាទីអីចាំតែបើយើងដាច់ប្រហែលនាទីដោយសារតែយើងអត់បានមើលនៅខេត្តណាដាច់យូរនៅបើយើងជួយបញ្ជាក់ព្រោះជួយបញ្ជាក់ជួយខមមិនតិចមើលដាច់យូរនៅចាំមើលដាច់តាមណាចាំមើលសិនចាំតែយើងចាំតិចណាអូចាប់បាត់ហើយឥឡូវតទៀតតាមតណា7នាទីឥឡូវនេះខ្ញុំសូមបកទៅក្រៅវិញចុះនាងខ្ញុំសូមសំណពោហើយក៏ខ្ញុំសូមជូនដំណឹងឥឡូវនេះម្ចាស់ឈើកំពុងតែអញ្ជើញលោកតាចាព្រះសង្ឃម្លេះសើយរកណីហ្នឹងណាតាចាព្រះសង្ឃនិងប្រជាពលរដ្ឋយំតាចានេះគឺគ្រាន់តែដាក់កិច្ចនិងព្រះសង្ឃប្រជាពលរដ្ឋជាង300នាក់ដែលដឹងឮថាឈើនេះគឺពិតជាឈើចាស់រើផ្ទះពិតប្រកបមែនដោយសារតែគាត់អ្នកខ្លះគាត់ជាកម្មករដំឡូងធ្វើឆ្កាដំឡូងណាហើយឃ្លាំងគឺឃ្លាំងដំឡូងត្រាក់ត្រើប្រជាពលរដ្ឋនៅខេត្តសិនត្រៃផងជាង300នាក់អញ្ចឹងបើជាខ្ញុំចូលរវល់បន្តែយើមើលថ្ងៃណាគេដាក់ទៅយកទៅឯងទៅសបុតបបួលរដ្ឋបបួលមន្ត្រីកសិកម្មរិទ្ធអញ្ញាព្រះរិទ្ធអញ្ញាប៉េអឹមយល់ទាំងអស់គឺសបុតបើសិនគាត់អះអាងថាឈើទាំងអស់នេះគឺជាប្រភេទឈើថ្មីបបួលសបុតណាព្រោះអីប្រជាពលរដ្ឋគាត់ហំធ្វើឲ្យវាទៅតាមច្បាប់បែរជារងគ្រោះដោយសារតែច្បាប់កែច្បាប់តមាត់ណាចង់ធ្វើស៊ីនេះតាមការរកឡើងប្រជាពលរដ្ឋទេណាតាំងពីឈើថ្មី 10% ឈើថ្មី15គីបអូឈើថ្មី50គីបចុះមកឈើថ្មី15គីបឥឡូវនេះអត់មានឈើថ្មីទេគឺលើសចំនួនដែលខាងរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងចុះក្នុងឯកសារហ្នឹងហើយបើលើសឈើចាស់ដែររើផ្ទះក្នុងដែរតើមានឈើឯណាដាក់លើឡានហ្នឹងដើម្បីដាក់វាឲ្យវាលើសឥឡូវរឿងនេះកាន់តែល្អមើលហើយនឹងមានការសបុតស្បែករៀបចំដោយក្បាលជ្រូកក៏មានក្បាលជ្រូកមាន់ស្ងោទាកប៉ាកងានមានទាំងលោកតាចាព្រះសង្ឃហើយក៏មានលេខភ្លេងពិណពាទ្យនៅមុខទីស្នាក់ការខេត្តគេស្ទឹកខេត្តគេត្បូងឃ្មុំណាគឺមានប្រសពណាប្រជាពលរដ្ឋអត់ខ្លាចទេដោយសារតែប្រជាពលរដ្ឋគាត់អត់ខុសទេគាត់ធ្វើអ្វីទៅតាមច្បាប់បែរជារងគ្រោះដោយសារតែមន្ត្រីអនុវត្តច្បាប់នៅខាងត្រាក់ក្រមជាតិអនុវត្តលើសនីតិវិធីរបស់គាត់ខ្លាចជាជន់រងគ្រោះទៅវិញនេះតាមការលើកឡើងរបស់ប្រជាពលរដ្ឋណាអញ្ចឹងចាំមើលឬក៏ទម្លាប់គាត់អញ្ចឹងចាប់ទៅដឹងអត់មានកំហុសទុកចោលអញ្ចឹងហ្មងឯងអត់ដោះស្រាយវិញអញ្ចឹងណាចាប់ទៅរើឈើឲ្យទុកចោលហ្នឹងហើយរបាយការណ៍ថាឲ្យលោកឆេងសបាន់តារា
អ្នកចូលខ្លួនដោះស្រាយហើយចុះគេទៅមកកណោការថ្ងៃសៅរ៍ដូចទៅប្រជាពលរដ្ឋអ្នកកសែតផងទៅប្រមាណឡានហ្នឹងកុំយកលេសដាក់បន្ទុកហ្នឹងតែថាតកងឡានរត់យូរគឺលេសមកកលិចចុះកលិចកលិចកលិចកម្ពុជាបីដាស្ដាច់មហាកលិចកលិចខ្ញុំទៅផ្សាយព័ត៌មានគ្រាន់តែឃើញយើងគ្រៀបចំឡាយរត់បាក់ជើងសោកព្រៀតខ្ញុំប្រាប់ថាខ្ញុំអ្នកព័ត៌មានមិនមែនមកណាដើម្បីរំខានកិច្ចការងាររបស់បងបងទេតើបងបងរត់បានការអីរត់ធ្វើអីឬក៏ខ្ញុំវាយប្របាយឆ្នាំងបាយអស់លោកដែលអស់លោកមួយចំនួនដែលខ្ញុំទទួលបានព័ត៌មានថាតែងតែធ្វើស៊ីប្រជាពលរដ្ឋអស់រាប់ម៉ឺនដុល្លារតែខ្ញុំមិនចាប់ប្រកាន់ទេណាដល់ពេលឃើញអ្នកកសែតអញ្ចឹងទៅរត់ទៅខ្លាចបាយការណាខ្ញុំសុំបញ្ចប់យោបល់ហើយណាហើយអាណត្តិថ្មីនេះគឺជាអាណត្តិវាសាច់ដល់ស្អុយស្មោកគ្រប់ចាញ់ហើយស៊ីរាប់ឆ្នាំហើយអស់ហើយការពៀប្រៃឈើឡើងអស់ប្រៃនៅសល់ដីឥឡូវនេះកំពុងតែដដើមជាមួយនឹងប្រជាពលរដ្ឋឈប់បានឈប់ទៅឈប់ធ្វើបាបប្រជាពលរដ្ឋបន្តទៀតទៅខ្មែរយើងតើខ្មែរដូចគ្នាទេមន្ត្រីមួយចំនួនមន្ត្រីគាត់មានមន្ត្រីខ្ញុំត្រខលខោចមានប្រាក់ខែហូបហើយធ្វើការងារបម្រើប្រជាពលរដ្ឋបម្រើឋានៈដឹកនាំអត់យូរទេម្នាក់រស់យ៉ាងយូរទៀត100ឆ្នាំអស់ហើយកុំថាឡាយស្បែកជើងទូរស័ព្ទប្រព័ន្ធយើងកូនយើងនឹងខ្លាចទៅជារបស់គេនៅថ្ងៃមុខឆាប់ឆាប់យ៉ាងយូរ100ឆ្នាំទៀតទេអញ្ចឹងនៅមានតំណែងនៅមានតួនាទីខិតខំបម្រើឲ្យមានគេឈ្មោះនៅក្នុងនាមជាមន្ត្រីបម្រើប្រជាពលរដ្ឋកុំឲ្យក្នុងនាមជាមន្ត្រីឲ្យក្រេបជញ្ជក់ញើសឈាមប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋស្អប់ហើយបើស្អប់អស់លោកម្នាក់ពីរនាក់នឹងវាអត់បញ្ហាទេប៉ុន្តែវាស្អប់ដល់ឋានៈដឹកនាំព្រោះប្រព្រឹត្តទាំងអស់នេះគឺមន្ត្រីឋានៈក្រមជាតិក៏ប៉ុន្តែវាជាអត្តពលអាក្រក់ពីមជ្ឈដ្ឋានអន្តរជាតិជាពិសេសប្រជាពលរដ្ឋមួយចំនួនក្រៅប្រទេសក៏ដឹងរឿងណាក៏រិះគន់ដល់ទៅដល់ឋានៈដឹកនាំដែលកំពុងតែខិតខំប្រឹងប្រែងបំរើប្រជាពលរដ្ឋដល់យកបេះដូងយកប្រើប៉ុន្តែអស់លោកមួយចំនួនថ្នាក់ក្រោមជាតិនេះមើលឃើញផលប្រយោជន៍ជាធំណាស់លែងគិតអ្វីទាំងអស់មកបាំងមាំងបិទលែងគិតអ្វីក្រៅពីលុយចូលខោបៅអរិបត្តិខុសមួយប្រជាពលរដ្ឋស្ទើរតែទាំងស្រុកគេស្អប់ឋានៈដឹកនាំអញ្ចឹងទៅគេមិនស្អប់លោកឯងណាជាពិសេសលោកឆេងសវណ្ណរានៅខេត្តត្បូងឃ្មុំគេស្គាល់ហើយណាគេស្គាល់ហើយក្រុមគ្រួសាររបស់គាត់តែងតែជួយនៅក្នុងទឹកដីខេត្តត្បូងឃ្មុំជួយច្រើនកិច្ចការងារសង្គមជួយច្រើនណាហើយគាត់ក៏មិនមែនអ្នករកស៊ីឈើដែរទៅសិក្សាប្រវត្តិគាត់ទៅតើគាត់ជាអ្នករកស៊ីឈើទេតែសួរទៅក៏ឲ្យថាកំលៀបអពោទៅលើប្រជាពលរដ្ឋស្រុកត្រង់
គាត់ធ្វើជាការអីត្រឹមត្រូវជាការកស៊ូជាការដឡូជាការអីនោះនៅខាត់អូគេស្គាល់តាលោកឆេសបណ្ដារាលោកស្អីស្អីហ្នឹងគេស្គាល់តាតើគាត់រកស៊ីមុខរបរឈើហ្នឹងទេទៅសិក្សាប្រវត្តិគេទៅឬក៏អស់លោកធ្វើបាតប្រជារដ្ឋត្រង់នៅក្នុងប្រទេសចំណាយឈើដែលនាំទៅក្រៅប្រទេសឈើល្អល្អមិនចាប់បើយើងនិយាយថាចំហោណាមិនចាប់ទេហោមានផតតាំងណាថាគេមិនចាប់ខ្ញុំមិនដឹងតែបើអស់ឈើឈើវិនិច្ឆ័យយកទៅណាអស់វាកាប់ព្រៃយកទៅណាដិតចោលមែនមិនសួរសួរទៀតលោករដ្ឋបាលព្រៃឈើនឹងសង្ស័យសិតឈើវិនិច្ឆ័យនោះតែឈើនឹងបានពីណាណាឈើវិនិច្ឆ័យទាំងអស់នឹងបានពីណាដឹកតាមណាចុះហេតុអ្វីបានធ្លាក់ទៅលើទៀតនេះតែអស់លោកមន្ត្រីមួយចំនួនដែលមានឈើវិនិច្ឆ័យនោះដឹកតាមណាក្រមបជាប្រដ្ឋដឹកធ្វើគ្រឿងផ្ទះចាស់បាយទលៀបពណ៌តែឈើថ្មីឡើងតែដាច់មួយសបត់នោះដាច់តែពីកាលដាច់ធ្លាក់បើឲ្យអញ្ចឹងជិះសុំឈប់បានហើយបជាប្រដ្ឋមួយចំនួនធ្លាក់ខ្លួនក្រីក្រដោយសារតែមន្ត្រីមួយចំនួនដែលគៀបធ្វើស៊ីគាត់ធ្វើឲ្យគាត់ស្អប់មន្ត្រីជាច្រើនស្ថាប័នហើយខ្ញុំនិយាយនេះគឺខ្ញុំអត់មានអីសំអាងទេនិយាយចាំឲ្យមានសំអាងទេប៉ុន្តែធៀបពិតដែលខ្ញុំទទួលបាននៅខេត្តត្បូងឃ្មុំនេះបងប្អូនយើងមិនធម្មតាទេណាខ្ញុំមិនដឹងថាមិនដឹងស្មានថាមន្ត្រីគាត់ហ៊ានអនុវត្តអញ្ចឹងខ្ញុំឥឡូវទុកចោលចាហើយទៅលីពួរដាក់កសៃនេះនោះជឿតាមបុគ្គលជនខិលខូចណាស់ស្អីគេញុះញងស្អីណាយចុះអើយរបាយការណ៍អស់លោកទៅប៉ុណ្្នឹងហើយទំលាប់ទៅប៉ុណ្្នឹងហើយហើយចុះខ្ញុំទៅសួរខ្ញុំមិនមែនឡាយឈោឡាយនឹងគួយឡាយនឹងផ្ទះខ្ញុំណាដែរអ្វីដែលខ្ញុំទទួលបានព័ត៌មានខ្ញុំមិនជឿប្រជាពលរដ្ឋមិនជឿមន្ត្រីមិនជឿនៃការនៃបលមិត្តទេខ្ញុំតែមើលផ្ទាល់ទៅយកព័ត៌មានផ្ទាល់ចោះហេតុអីបានអស់លោកមិនផ្ដល់ព័ត៌មានខ្ញុំខ្ញុំជឿលីពណ៌ពជាប្រវត្តិតែប៉ុណ្្នឹងហើយខ្ញុំមិនដឹងនិយាយថាម៉េចទេគាត់តែប៉ុណ្្នឹងបំភ្លឺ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 ហ្នឹងហើយឯងកសាគេមានតាហើយបើលើកដូចថាបើសិនជាឈើលើតើលើកឈើអីគេហើយតើបានមិនដឹងលើកពជាប្រវត្តិក៏លើកសំហេតុសំផលមកគាត់ថាលើកដោយសារតែឈើខ្លះវែងជាងឡានចុះឃ្លាំងគាត់20 20គុណនឹង20ហើយឡានមានប៉ុន្មានម៉ែត្រពេលលើគាត់កាត់ដាក់ដើម្បីដាក់តម្រូវឡានក្រៃលោដាក់ទៅវិហារឡានគូតមកក្រោយខុសច្បាប់ចរាចរណ៍ដាក់ផុតត្រង់ខុសច្បាប់ចរាចរណ៍អញ្ចឹងគាត់ដាក់តម្រូវនឹងគូតឡានរបស់គាត់ខំខ្លាច់ខុសច្បាប់ចរាចរណ៍កាត់ឈើឈើគាត់កាត់អញ្ចឹងវាចំនួនដល់ពេលអ្វីហ្នឹងទៅវាអាចទៅជាចំនួនលើបន្តិចទួយបន្តែក្នុងនៃឈើចាស់ដដែលទេហើយបើសិនជាគាត់មិនខុសទេហេតុអ្វីមិនដោះលែងគាត់មិនដោះលែងឡានគាត់ដើម្បីឲ្យគាត់យកឡានទៅរកស៊ីបន្តទៀតតើឃុំគាត់ដល់ណាទៀតឃុំឡានដល់ណាទៀតឬក៏មិនទាន់បានផលលៀប
បានមិនលេងហើយខ្ញុំផ្សាយនេះគឺអត់មានឲ្យដកដកបន្ទុកទេបើគាត់ខុសដាក់ទោសគាត់ទៅក្នុងនាមខ្ញុំអ្នកសារព័ត៌មានណាបំរើប្រជាពលរដ្ឋបំរើឋានៈនំដូចគ្នាទេហើយមន្ត្រីក៏ចឹងដែរបំរើប្រជាពលរដ្ឋនិងបំរើឋានៈនំទេហើយកាលណាបើឆែកទៅហើយណាឆែកទៅហើយអត់ខុសប្រឡែងគាត់ទៅវិញទៅទុកធ្វើអីបើទុកតើលោកហ៊ានចាញ់ថ្លៃឡានមួយថ្ងៃប្រហែលទេប្រហែល100ប្រហែល100ថ្លៃជួលឡានគេនោះរឿងមួយដោះស្រាយមួយកំតកោដាក់ភេធ្វើការយឺតយ៉ាវបំរើប្រជាពលរដ្ឋប្រជាពលរដ្ឋស្អប់ទៀតហើយឥឡូវនេះចាំមើលតាមដានរបស់គាត់តើរឿងនេះកាលណាបានលែងហើយអត់ទេរឿងលែងវិញរឿងរបស់គាត់ខ្ញុំអត់កាន់ជើងទេមឬខូចអីខ្ញុំអត់កាន់ជើងទេបើសិនជាប្រដ្ឋខូចដឹកឈើបកប់ឈើថ្មីឈើបណិតមិនហើយរកឃើញដាក់គាត់ទៅខ្ញុំអត់កាន់ជើងទេហើយបើសិនជាមន្ត្រីខូចណាធ្វើស៊ីប្រជាពលរដ្ឋធ្វើរបាយការណ៍ពូតផងស្នាក់នំដើម្បីដាក់បន្ទុកទៅលើប្រជាពលរដ្ឋរកឃើញដាក់គុកទៅហើយដកពីចំណាយដកសាក់គាត់ចោលឬមន្ត្រីផ្សេងផ្សេងទៀតដាក់ធ្វើការបារម្ភប្រជាពលរដ្ឋកុំយកមន្ត្រីដែលមើលឃើញលុយជាធំមិនខ្វះទេអ្នកធ្វើការល្អល្អកុំទុកគាត់នៅតែទុកគាត់នៅខូចហើយហើយប្រជាពលរដ្ឋចឹងដាក់បើសិនគាត់ខូចដាក់ទោសគាត់ទៅដើម្បីឲ្យគម្រាមប្រជាពលរដ្ឋជាច្រើនទៀតកុំឲ្យរកស៊ីខុសច្បាប់ណាខ្ញុំនិយាយឲ្យនៅស្មើគ្នាចឹងរកចាំតាមតាមទាំងអស់គ្នារឿងនេះអត់ទាន់ចប់ទេបើយើងសាច់រឿងទៅតែបង្កើតទៅតែចាប់ដើមលេងទេហើយឆាប់ឆាប់អសុំម្ដាំថាឆាប់ឆាប់នេះនឹងមានការស្បត់មានភ្លេងពិនពៀតព្រះសង្ឃលោកតាចាក្បាលជ្រូកក្បាលកងានអីដាក់ទៅមកសពហ្មងអត់លេខសាយទេបន្តែណាបើជារត់គាត់អត់ទល់ពេកអស់ចំណឿទៅលើប្រព័ន្ធផ្លូវច្បាប់ចឹងអយុធធម៌ពេកហ្មងបើគាត់ខុសយូរបើសាច់ដាច់ឈើថ្មីតែមកកតុយក៏គាត់ទទួលកំហុសដែរឲ្យដាច់ឈើថ្មីមកកតុយ515ឬបែកឲ្យតែឈើថ្មីរត់ឃើញឈើថ្មីមកកតុយអាយដាក់ក៏គាត់ទទួលកំហុសដែរបន្តែនេះឈើរើផ្ទះចាស់ទាំងអស់ហើយដាក់កំហុសគាត់នេះហើយចាប់ទៅដល់ស្រ័យជូនគាត់នេះរឿងនេះបើសិនជាកើតលើគេបងប្អូនអាចចាប់ថាជារឿងធម្មតាក៏បន្តែបើសិនជាកើតឡើងទៅលើបងប្អូនតើបងប្អូនឈឺចាប់ទេហើយមួយទៀតបងប្អូនយើងក៏សោះភ័យទោសទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្រៅប្រទេសអត់ផងដែរសូមកុំយកវីដេអូរបស់ខ្ញុំណាលៀបពណ៌ថាចូលជារឿងនយោបាយណាបងប្អូននៅក្រៅប្រទេសអត់ដឹងទេណាឃើញរឿងបន្តិចបន្តួចលៀបពណ៌ទៅលើឋានៈដឹកនាំប្រទេសនីមួយៗតែងតែមានភាពមិនប្រក្រតីទៅលើមន្ត្រីមូលដ្ឋានមន្ត្រីមួយចំនួនធ្វើប្រជាពលរដ្ឋបន្ថែមប្រទេសណាប្រទេសណាទេកុំយករូបថតមួយសម្លឹកមួយសម្លឹកទៅវាយបរាថ្នាក់ដឹកនាំយើងនិយាយរួចវិញសំបីតែកូនយើងតែ5នាក់ទេមានតែកូនខ្លះបែកងាងបែកឆ្នាំហើយទៅជាពុកម្ដាយមិនកើតបើកូនអញ្ចឹងពុកម្ដាយឡាយតែរវល់ធ្វើការងារអីចូលឡាយធ្វើការងារផ្សេងតែកូនធ្វើម៉េចហើយតែផ្ទុះហ្នឹងពុកម្ដាយគ្មានកំណត់គ្មានកំណត់បែបដៅធ្វើម៉េចបើអតច្រិតកូនអញ្ចឹងណាសូមស្នងប៉មកទៀតអញ្ចឹងខ្ញុំនៅក្នុងប្រទេសនេះខ្ញុំដឹងព័ត៌មានច្រើននៅក្នុងប្រទេសអញ្ចឹងអស់លោកមួយចំនួននៅក្រៅប្រទេសសរុបទៅណា
កុំយកវីដេអូរបស់ខ្ញុំលាបពណ៌ដើម្បីគេចំណេញផ្នែកនយោបាយណាមួយព្រោះខ្ញុំជាអ្នកព័ត៌មានណាស់យកព័ត៌មានពីប្រជាពលរដ្ឋជូនថ្នាក់ដឹកនាំយកពីថ្នាក់ដឹកនាំជូនប្រជាពលរដ្ឋខ្ញុំឃើញកំហុសមួយចំនួនកើតឡើងចេញពីមន្ត្រីមួយចំនួនថ្នាក់ក្រោមជាតិណាស់ហើយថ្នាក់ដឹកនាំកំពុងតែដោះព្យាយាមនៃការដោះម្ដងបន្តិចបន្តិចឥឡូវនេះដល់វគ្គកាត់សាច់ស្អុយទៅហើយហើយក៏មានមន្ត្រីជាច្រើនដែលកំពុងតែអស់តំណែងអស់តួនាទីអស់សាក់អបុនណាដោយសារតែការប្រព្រឹត្តរបស់ខ្លួនក៏តែមានមួយចំនួនកំពុងតែផ្កើងតែយូរនឹងឆាប់នឹងបាត់មន្ត្រីទាំងអស់នោះហើយអញ្ចឹងបងប្អូនយើងຕົកឱកាសពេលវេលាដើម្បីឲ្យប្រមុខរាជរដ្ឋាភិបាលថ្មីឬក៏ចាស់ណាធ្វើការងារបន្តទៀតហើយខ្ញុំក្នុងនាមសារព័ត៌មានសូមទំនប់ព័ត៌មាននេះកុំយកវីដេអូរបស់ខ្ញុំហើយលាបពណ៌ចូលក្នុងឆាតនយោបាយណាកុំហ្នឹងកុំសោះណាបើមិនដឹងរឿងកុំបាទបើមិនដឹងរឿងកុំកុំលាបពណ៌ខ្ញុំងាប់ចុះយករថយន្តយើងនេះឡើយអរគុណហើយរង់ចាំតាមតាស្បត់ទាំងអស់នេះទៅពេលណាដែលគេស្បត់ចាំមើលទៅអីវូដាក់ពេញអស់លីសាយវិរដ្ឋកុំលីសាយវិរដ្ឋរឿងនេះគេដឹងច្បាស់ណាស់ថារឿងគឺរឿងឈើទៀះទៀះទេចុះហេតុអ្វីបានចាប់ឡានឲ្យមកដោះស្រាយហើយទុកចោលឲ្យលាបពណ៌គាត់ជាទៀតហើយលាបពណ៌នេះលាបពណ៌ដាក់កសែទៀតថាអីសារព័ត៌មានបិទធ្វើឲ្យឯណាខកខកខំបងប្រៃខ្ញុំប្រាប់ថាខ្ញុំទទួលស្គាល់អរគុណតាមពីដើមតាមន្ត្រីអនុវត្តច្បាប់ណាខិតខំការពារប្រៃឈើធ្វើចឹងកន្លងដែរចាប់ខុសក្រត់បាយជាងមិនចាប់ប៉ុន្តែបើសិនចាប់ខុសហើយណាយើងស្រាវជ្រាវឬសិក្សាថាគាត់អត់មានពាក់ព័ន្ធទេយើងបលែងគាត់ទៅវិញទៅទុកគាត់ដល់ណាទៀតបើខុសទេសងកសាងទេពធីជួនតឡាកាកាត់ទោសទៅខ្ញុំក៏អត់មានកាន់ជើងខាងណាដែរតែបើសិនជាទុកយើងសួរថាតើខាត់ពេលណាខាត់ពេលប្រជាពលរដ្ឋខាត់ពេលថ្នាក់នំខាត់ពេលមន្ត្រីហើយជាស្ដែងប្រជាពលរដ្ឋថាគឺឈើចាស់ទេហើយខ្ញុំចង់សំពោធថាបើអាចទេមានម៉ាស៊ីនតេស្តឈើតើឈើចាស់ឈើថ្មីតេស្តមួយទៅបាត់អីបាទដឹកខ្ញុំនឹងនេះមើលឡាយដឹកខ្ញុំនឹងស្គាល់ឡាយហ្នឹងយ៉ាងណាទៅដល់គេអូអូចឹងឥឡូវសូមស្លែប៉ុណ្ណឹងសូមអរគុណរងចាំបន្តទៀតរឿងឈើនៅត្បូងឃ្មុំគឺអត់ទាន់ចប់ទេសូមរំតាចាំតាមដានទស្សនាភិបន្តសូមអរគុណ